សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់ Channel ចេញឡងដែលរឿងរ៉ាវរបស់យើងនៅថ្ងៃនេះគឺនិយាយអំពីបងប្រុសម្នាក់នៅពេលដែលគាត់បានទៅយកបាយឲ្យឪពុករបស់គាត់នៅឯចម្ការហើយគាត់ថានៅពេលដែលគាត់ត្រឡប់មកវិញហ្នឹងគឺគាត់បានជួបហេតុការណ៍ដ៏គួរឲ្យរន្ធត់ជាច្រើននៅតាមផ្លូវដែលគាត់ហ្នឹងត្រឡប់មកផ្ទះរបស់គាត់ហើយហេតុការណ៍ទាំងនោះហើយទើបធ្វើឲ្យគាត់ហ្នឹងគឺមិនហ៊ានទៅកន្លែងចម្ការឪពុករបស់គាត់ទៀតទេហើយហេតុការណ៍នីមួយៗដែលគាត់បានជួបប្រទះហ្នឹងវាពិតជាគួរឲ្យខ្លាចហើយនឹងសាហាវខ្លាំងមែនទែនអញ្ចឹងចង់ដឹងថាហេតុការណ៍ដែលគាត់បានជួបប្រទះហ្នឹងវាគួរឲ្យខ្លាចខ្លាំងកម្រិតណាអញ្ចឹងកុំឲ្យខាតពេលតោះយើងចូលទៅស្ដាប់សាច់រឿងរបស់គាត់ទាំងអស់គ្នាប៉ុន្តែមុននឹងចូលទៅស្ដាប់សូមពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងដល់ Channel មានម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូរបស់យើងបន្តទៀតតែអញ្ចឹងយើងចូលទៅស្ដាប់សាច់រឿងរបស់គាត់ទាំងអស់គ្នាដែលរឿងរ៉ាវនឹងផងដែរគឺវាបានកើតឡើងកាលពីជាង20ឆ្នាំមុនណានិយាយទៅរឿងរ៉ាវហ្នឹងគឺគាត់បានជួបប្រទះតាំងពីឆ្នាំ2004កាលពេលដែលគាត់មានអាយុ12 13ឆ្នាំតែប៉ុណ្ណោះហើយរឿងរ៉ាវហ្នឹងគឺជារឿងរ៉ាវរបស់បងប្រុសម្នាក់ដែលគាត់មានឈ្មោះថាបងស៊ីណាដែលគាត់បាននិយាយថាផ្ទះរបស់គាត់ហ្នឹងគឺស្ថិតនៅក្នុងភូមិមួយដែលវាមានចម្ងាយរៀងដាច់ស្រយាលដែរណានិយាយទៅគាត់ថានៅក្នុងភូមិរបស់គាត់ហ្នឹងគឺមានអ្នកភូមិគឺមិនសូវជាច្រើនទេប្រហែលជាខ្ទង់20 30គ្រួសារតែប៉ុណ្ណោះដែលរស់នៅក្នុងភូមិហ្នឹងហើយអ្នករស់នៅដែលក្នុងភូមិគាត់ហ្នឹងផងដែរគឺភាគច្រើនគឺជាអ្នកធ្វើស្រែធ្វើចម្ការចំណែកគ្រួសាររបស់បងស៊ីណាហ្នឹងគាត់គឺជាអ្នកធ្វើចម្ការអញ្ចឹងក្នុងគ្រួសាររបស់គាត់ហ្នឹងគឺឪពុករបស់គាត់ហ្នឹងគឺជាអ្នកធ្វើចម្ការហើយឪពុករបស់គាត់ហ្នឹងគឺនៅចាំកន្លែងចម្ការរបស់គាត់ហ្នឹងព្រោះដោយសារតែពេលគាត់ធ្វើស្រែចម្ការនៅកន្លែងដីរបស់គាត់ហ្នឹងគាត់ថាគឺអត់ហ៊ានទុកចោលនោះទេព្រោះដោយសារតែខ្លាចថាមានគេចូលមកយកឬក៏មកលួចអីវ៉ាអីវ៉ាន់ឬក៏ដំណាំដែលគាត់បានដាំហ្នឹងអញ្ចឹងឪពុករបស់គាត់គឺគាត់នឹងតែងតែនៅមើលថែចម្ការរបស់គាត់ជានិច្ចយូរយូរទៅឪពុករបស់គាត់នឹងបានមកលេងផ្ទះម្ដងអីចឹងទៅនិយាយទៅគាត់ថាប្រហែលជាខ្ទង់កន្លះខែអីហ្នឹងឪពុករបស់គាត់នឹងមកលេងផ្ទះម្ដងអីចឹងណាចំណែកម្ដាយរបស់បងស៊ីណាហ្នឹងគាត់គឺជាអ្នកធ្វើម្ហូបដើម្បីឲ្យបងស៊ីណាហ្នឹងគាត់យកម្ហូបទៅឲ្យឪពុករបស់គាត់នៅឯចម្ការហ្នឹងដែលគាត់ថានៅចម្ការរបស់គាត់ហ្នឹងគឺមានចម្ងាយឆ្ងាយពីផ្ទះប្រហែលជា3-4គីឡូដីតែប៉ុណ្ណោះអញ្ចឹងគាត់ថាតាមផ្លូវដែលត្រូវទៅចម្ការហ្នឹងណាគឺត្រូវឆ្លងកាត់កន្លែងព្រៃមួយដែលក្នុងព្រៃហ្នឹងផងដែរគឺវាពិតជាស្ងាត់ខ្លាំងមែនទែនហើយនៅក្នុងព្រៃហ្នឹងផងដែរហ្នឹងក៏មានដើមអាស័យដុះនៅក្នុងព្រៃហ្នឹងរៀងច្រើនគួរសមដែរអញ្ចឹងបន្ទាប់ចេញពីកន្លែងព្រៃហ្នឹងទៅគឺបានដល់កន្លែងដីចម្ការរបស់ឪពុករបស់បងស៊ីណាហ្នឹងបន្តមកទៀតមានពេលមួយហ្នឹងណាម្ដាយរបស់បងស៊ីណានៅពេលដែលគាត់បានធ្វើម្ហូបដើម្បីឲ្យបងស៊ីណាហ្នឹងយកទៅឲ្យឪពុករបស់គាត់នៅឯចម្ការហ្នឹងគាត់ថាពេលហ្នឹងប្រហែលជាខ្ទង់ម៉ោង1ម៉ោង2ហ្នឹងម្ដាយរបស់គាត់ហ្នឹងក៏បានធ្វើម្ហូបហើយហើយគាត់ក៏បានឲ្យបងស៊ីណាហ្នឹងយកម្ហូបទៅឲ្យឪពុករបស់គាត់នៅឯចម្ការគាត់ថាតាមផ្លូវទៅចម្ការហ្នឹងពេលគាត់ដើរទៅដល់កន្លែងព្រៃហ្នឹងគាត់ថាគឺអត់ទាន់មានខ្យល់អត់ទាន់មានអីទេគឺតាមផ្លូវគឺវាស្ងាត់គឺអត់មានខ្យល់អីទាំងអស់ប៉ុន្តែនៅពេលដែលគាត់បានដើរទៅដល់ក្នុងព្រៃហ្នឹងហើយពេលដែលគាត់បានដើរចូលទៅដល់កន្លែងម្ដុំកន្លែងគុំអាស័យស្រាប់តែពេលហ្នឹងគាត់ក៏ឮសំឡេងគឺខ្យល់នៅក្នុងព្រៃហ្នឹងរៀងខ្លាំងគួរសមដែរហើយគាត់ថាវារៀងឆ្ងល់វារៀងចម្លែកដែរព្រោះថាពេលដែលគាត់មកហ្នឹងគឺតាមផ្លូវវាអត់មានខ្យល់ហើយវាស្ងាត់ជ្រាបវាក្តៅខ្លាំងអីណាប៉ុន្តែនៅពេលដែលគាត់បានទៅដល់កន្លែងព្រៃហ្នឹងគឺចាប់ផ្ដើមមួយថាមានខ្យល់បក់បុកអាកន្លែងដើមអាស័យហ្នឹងវាអង្គើខ្លាំងគាត់ថាពេលហ្នឹងឆ្ងល់មែនទែននិយាយទៅវារៀងចម្លែកណាបងប្អូនប៉ុន្តែកំឡុងពេលគាត់បានដើរយកបាយទៅឲ្យហ្នឹងគាត់ក៏រៀងនៅក្មេងៗក៏គាត់មិនសូវជាគិតច្រើនណាគាត់គិតថាប្រហែលជាខ្យល់វាបក់មកចៃដន្យអីចឹងទៅអញ្ចឹងគាត់ក៏បន្តដំណើរយកបាយឲ្យឪពុករបស់គាត់នៅឯចម្ការហ្នឹងទៅគាត់ថាពេលដែលឪពុករបស់គាត់បានហូបបាយហូបអីហើយអញ្ចឹងណាគាត់ក៏យកអាស្រៈដែលបានដាក់បាយដាក់ម្ហូបហ្នឹងត្រឡប់មកវិញប៉ុន្តែគាត់ថាពេលដែលគាត់ត្រឡប់មកវិញហ្នឹងគឺខ្ទង់ប្រហែលជាម៉ោង4ម៉ោង5ហ្នឹងណាគឺវារៀងល្ងាចដែរអញ្ចឹងគាត់ថាពេលដែលគាត់បានដើរមកដល់កន្លែងព្រៃហ្នឹងណាគាត់ថាតាមផ្លូវស្ងាត់ជ្រាបវាអត់មានអីទាំងអស់ហើយតាមផ្លូវហ្នឹងគឺអត់សូវធំទៀតពុកម៉ែបងប្អូនពេលកន្លែងចូលព្រៃហ្នឹងណាពេលដែលគាត់បានដើរ ទៅដល់អាកន្លែងគុំអាស័យហ្នឹងស្រាប់តែពេលហ្នឹងណាគឺមានខ្យល់បក់មកទៀតហើយដល់គាត់ថាម្ដងហ្នឹងគឺវារៀងខ្លាំងជាងមុនណាប៉ុន្តែពេលហ្នឹងគាត់ក៏រៀងគិតថាអញ្ចេះមិនបានអាពេលមកដំបងក៏ខ្យល់អាពេលទៅវិញក៏ខ្យល់អញ្ចឹងគាត់ថាចៃដន្យមិនហេអញ្ចឹងណាអញ្ចឹងគាត់ក៏បន្តដំណើរទៅទៀតព្រោះគាត់គិតថាវាមិនដែលថាមានខ្មោចលងខ្មោចអីអញ្ចឹងណាក៏គាត់ដើរទៅក្នុងព្រៃហ្នឹងទៅគាត់ថាដើរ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 ទៅក៏ហួសពីព្រៃហ្នឹងទៅដល់ផ្ទះរបស់គាត់វិញដែលគាត់ថានៅពេលយប់ហ្នឹងគឺអត់ទាន់មានរឿងអីកាត់ឡើងទៅលើគាត់នោះទេអញ្ចឹងបន្ទាប់មកទៀតនៅថ្ងៃស្អែកពេលម្ដាយរបស់បងស៊ីណាហ្នឹងគាត់ធ្វើម្ហូបអាហារដើម្បីឲ្យឪពុករបស់បងស៊ីណានៅឯចំការហ្នឹងទៀតអញ្ចឹងគាត់ថាពេលដែលគាត់ធ្វើម្ហូបហើយពេលហ្នឹងប្រហែលជាខ្ទង់ម៉ោង3សសៀលដែរណាអញ្ចឹងគាត់ក៏បានហៅកូនរបស់គាត់ថាអាស៊ីណាហើយយកបាយឲ្យឪហើយនៅឯចំការអញ្ចឹងទៅគាត់ក៏យកបាយយកអីឲ្យធម្មតាអញ្ចឹងទៅប៉ុន្តែនៅពេលតាមផ្លូវដែលគាត់បានដើរទៅដល់កន្លែងព្រៃហ្នឹងគាត់ថាសភាពវាដូចម្សិលមិញអញ្ចឹងវាស្ងប់ស្ងាត់វាអត់មានអីនោះទេប៉ុន្តែនៅពេលដែលគាត់បានចូលទៅដល់ក្នុងព្រៃហ្នឹងស្រាប់តែពេលហ្នឹងណាដើមឈើរបៀបថាដើរហ្នឹងវាស្ងាត់ជ្រាបស្ងាត់អីទេប៉ុន្តែគាត់គិតថាដូចមានណាគេម្នាក់ណាគឺកំពុងតាមើលមកគាត់ដើរនៅក្នុងព្រៃហ្នឹងណាប៉ុន្តែនៅពេលដែលគាត់ងាកទៅមើលជុំវិញខ្លួនរបស់គាត់ហ្នឹងគាត់ថាគឺអត់មានឃើញអីទេវាថាធម្មតាស្ងប់ស្ងាត់អត់មានអីទាំងអស់ណាអញ្ចឹងគាត់ក៏បន្តដំណើររហូតដើរទៅដល់កន្លែងម្ដុំគុំម្សីពេលដែលគាត់បានដើរទៅដល់កន្លែងគុំម្សីហ្នឹងស្រាប់តែពេលហ្នឹងណាអាគុំម្សីអាឡែងដើមម្សីអីហ្នឹងរបៀបថាដូចមានខ្យល់អញ្ចឹងវាបក់មកអង្គើលាន់ឬប៉បប៉បប៉បអញ្ចឹងណាអញ្ចឹងពេលហ្នឹងគាត់ឆ្ងល់ខ្លាំងមែនទែនគាត់ថាមិនឲ្យតែពេលបានដើរដល់កន្លែងគុំម្សីហ្នឹងវាចេះតែវាមានរឿងអីប្លែកប្លែកចម្លែកចម្លែកអញ្ចឹងណាអញ្ចឹងគាត់ក៏បន្តដំណើរហួសទៅយកបាយឲ្យឪពុករបស់គាត់នៅឯចំការហ្នឹងអញ្ចឹងទៅបន្ទាប់ហ្នឹងពេលដែលគាត់ទៅដល់ចំការឪពុករបស់គាត់ហ្នឹងក៏មិនទាន់រៀបចំហូបបាយហូបអីដែរដោយសារតែឪពុករបស់គាត់ហ្នឹងក៏នៅប្រហើយកន្លែងចំការហ្នឹងរួចរាល់បានឪពុករបស់គាត់ហ្នឹងបានមកហូបបាយហើយគាត់ថានៅពេលដែលឪពុករបស់គាត់ហូបបាយហើយគាត់ក៏ត្រឡប់យកអាស្រាក់ដែលគាត់ដាក់បាយហ្នឹងត្រឡប់មកផ្ទះវិញប៉ុន្តែគាត់ថាពេលហ្នឹងប្រហែលជាខ្ទង់ម៉ោង6កន្លះល្ងាចណាគឺវារៀងល្ងាចរៀងដូចថាមើលវាមិនសូវជាច្បាស់ហើយធម្មតានៅតាមស្រុកស្រែស្រុកចការណាអញ្ចឹងគឺវារៀងល្ងឹតដែរពេលដែលគាត់ដើរមកដល់កន្លែងម្ដុំព្រៃហ្នឹងពេលដែលគាត់ដើរចូលទៅគឺទៅដល់កន្លែងគុំម្សីមុនគាត់ថានៅពេលដែលគាត់ដើរគឺវារៀងល្ងឹតដែរនៅកន្លែងម្ដុំគុំម្សីដើមម្សីហ្នឹងពេលដែលគាត់ក្លែកទៅមើលនៅខាងឆ្វេងដៃរបស់គាត់គឺគាត់បានឃើញថាដូចមានណាគេម្នាក់កំពុងតានៅគៀនណាក្នុងគុំម្សីហ្នឹងណាគឺកំពុងតាមើលមកកាន់គាត់ប៉ុន្តែពេលហ្នឹងបងស៊ីណាគឺគាត់មើលអត់សូវច្បាស់ទេព្រោះដោយសារតែវារៀងល្ងឹតដែរណាអញ្ចឹងពេលហ្នឹងបងស៊ីណាគាត់ក៏រៀងឆ្ងល់គាត់ថាណាគេនៅគុំម្សីអីធម្មតាហ្នឹងអញ្ចឹងណាហើយគាត់ក៏បានដើរទៅចិត្តអាកន្លែងហ្នឹងពេលដែលគាត់បានដើរទៅដល់ចិត្តអាកន្លែងហ្នឹងប្រហែលជា 3-4 ម៉ែត្រណាគាត់មើលទៅគាត់ថាគឺអត់មានអីទេប៉ុន្តែនៅពេលដែលគាត់បានងាកមើលឡើងខាងលើដើមម្សីហ្នឹងគឺគាត់បានឃើញខ្មោចស្រីម្នាក់កំពុងតែអង្គុយនៅលើដើមម្សីហ្នឹងតែម្ដងដែលគាត់ថាសភាពដែលវាអង្គុយលើដើមម្សីហ្នឹងអង្គុយលើចុងអាសីតែម្ដងហើយមុខវានិយាយទៅគាត់ថាឡើងអាលេះអាលួយឡើងសិតតែឈាមនិយាយទៅភ្នែកវិញឡើងលៀនមាត់វិញប្រឡាក់សិតតែឈាមសិតតែអីនិយាយទៅអាក្រក់ខ្លាំងមែនទែនគ្រាន់តែបងស៊ីណាគាត់ឃើញអញ្ចឹងហើយគាត់ថាឡើងបាសឆ្អឹងខ្នងឡើងព្រឺហ្មងណាពុកម៉ែបងប្អូនហើយគាត់ថាពេលដែលគាត់ឃើញហើយគាត់ឡើងក្រាំងនៅកន្លែងដើមម្សីហ្នឹងមកសន្ទុះបានគាត់រត់ចេញពីកន្លែងដើមម្សីហ្នឹងពេលដែលគាត់រត់កម្រើកខ្លួនរួចហ្នឹងគាត់ថាពេលគាត់រត់នៅក្នុងព្រៃហ្នឹងគាត់ថារត់ឡើងយូរខ្លាំងមែនទែនគាត់ថាព្រៃហ្នឹងវាមិនសូវជាធំទេប៉ុន្តែហេតុអីបានជាគាត់រត់ទៅដូចថាវារឿងយូរណាវាអត់ទាន់ចេញពីព្រៃហ្នឹងផុតទៀតប៉ុន្តែកំឡុងពេលដែលគាត់រត់ហ្នឹងគាត់ក៏បានងាកក្រោយទៅមើលវាដែរគាត់ថាខ្មោចហ្នឹងវាបានហោះដេញតាមគាត់ណាហើយវាបាននិយាយប្រាប់គាត់ថាកុំរត់លឿនពេកចាំខ្ញុំផងគ្រាន់តែគាត់ឮចឹងគាត់ថាគាត់ស្រែកផងយំផងណានិយាយទៅគាត់ខ្លាចខ្លាំងមែនទែនព្រោះគាត់តាំងពីយកបាយឲ្យឪពុករបស់គាត់នៅឯចំការហ្នឹងគាត់មិនដែលជួបមិនដែលអីទេប៉ុន្តែមិនដឹងថាថ្ងៃហ្នឹងមិនគាត់សួយគាត់ដូចថាត្រូវបានខ្មោចកន្លែងគុំម៉ាស៊ីនហ្នឹងលងគាត់ណាហើយគាត់ថារត់រហូតរត់យំបដោស្រែកបដោរហូតទៅដល់ផ្ទះគាត់របស់គាត់ពេលដែលគាត់ទៅដល់ផ្ទះហ្នឹងគាត់ថាគាត់ក៏ដួលស្លាប់នៅកន្លែងមុខផ្ទះរបស់គាត់ដល់ពេលគាត់ដឹងខ្លួនឡើងណាពេលហ្នឹងស្អែកហើយព្រោះគាត់ស្លាប់តាំងពីគាត់រត់មកពីក្នុងព្រៃហ្នឹងរហូតដល់មុខផ្ទះគាត់ស្លាប់ឡើងមកយប់ណាបងម៉ែបងប្អូនពេលហ្នឹងម៉ែរបស់គាត់នៅឯផ្ទះហ្នឹងក៏បានសួរគាត់ថាហើយមានរឿងអីបានឯងមកស្លាប់មុខផ្ទះអញ្ចឹងបងស៊ីណាគាត់ក៏បានប្រាប់ថាពេលដែលគាត់យកបាយទៅឲ្យ ឪពុករបស់គាត់នៅឯចំការហ្នឹងគឺពេលដែលគាត់ត្រឡប់មកវិញហ្នឹងក៏បានត្រូវខ្មោចនៅម្ដុំព្រៃហ្នឹងណាគឺវាដេញតាមលងគាត់រហូតហើយគាត់ថាខ្មោចហ្នឹងវាគួរឲ្យខ្លាចខ្លាំងមែនទែនគឺវាហោះដេញលងតាមធ្វើបាបគាត់រហូតណាហើយពេលដែលគាត់រត់មកដល់កន្លែងមុខផ្ទះហ្នឹងទើបគាត់ស្លាប់អញ្ចឹងគ្រាន់ថាម្ដាយរបស់គាត់គ្រាន់តែលឺបងស៊ីណានិយាយអញ្ចឹងហើយគាត់ក៏នាំបងស៊ីណាហ្នឹងទៅស្រោចទឹកស្រោចអីចេញដើម្បីកុំឲ្យគាត់ហ្នឹងមានការភ័យមានការខ្លាចបន្តទៀតហើយគាត់ថាពេលដែលបងស៊ីណាហ្នឹងគាត់ស្រោចទឹកហើយគាត់ថាពេលហ្នឹងគាត់ក៏នៅតែមានអារម្មណ៍ភ័យខ្លាចទៀតដែរព្រោះដោយសារតែពេលដែលគាត់ត្រឡប់មកហ្នឹងគាត់ថាអាទិដ្ឋភាពដែលបានខ្មោចលងគាត់ហ្នឹងចង់ឲ្យថាវាស្ដែងពេកណាពុកម៉ែបងប្អូននិយាយទៅទិដ្ឋភាពហ្នឹងវាគួរឲ្យខ្លាចពេកព្រោះគាត់មិនដែលជួបរឿងហ្នឹងពីមុនមកទេក្រោយមកទៀតនៅពេលដែលគាត់ត្រូវទៅយកបាយឲ្យឪពុករបស់គាត់នៅឯចំការហ្នឹងទៀតណាគាត់ថាម្ដងហ្នឹងគឺគាត់អត់ហ៊ានទៅម្នាក់ឯងទៀតទេដែលគាត់ត្រូវទៅជាមួយនឹងម្ដាយរបស់គាត់ដើម្បីទៅបានជាគ្នាណាព្រោះដោយសារតែគាត់ថាគាត់អត់ហ៊ានទៅយកបាយឲ្យម្នាក់ឯងព្រោះត្រូវខ្លាចថាខ្មោចលងធ្វើបាបគាត់អីទៀតណានិយាយទៅពេលហ្នឹងដូចថាវារៀងសាហាវហ្មងណាពុកម៉ែបងប្អូនព្រោះដោយសារតែដូចថាធម្មតានៅក្មេងៗត្រូវខ្មោចលងខ្មោចអីអញ្ចឹងគឺអត់ហ៊ានត្រូវទៅកន្លែងហ្នឹងទៀតទេព្រោះថាអារម្មណ៍ពេលហ្នឹងវានៅខ្លាចវានៅភ័យអញ្ចឹងហើយគាត់ក៏បានពេលដែលគាត់យកបាយទៅឲ្យឪពុករបស់គាត់នៅឯចំការហ្នឹងគឺគាត់ទៅជាមួយនឹងម្ដាយរបស់គាត់ហើយពេលដែលគាត់ត្រឡប់មកផ្ទះវិញហ្នឹងគាត់ក៏មិនបានជួបហេតុការណ៍អីទៀតដែរនៅពេលដែលគាត់មកផ្ទះជាមួយនឹងម្ដាយរបស់គាត់ណាបន្ទាប់មកទៀតមានពេលមួយហ្នឹងបងស៊ីណាគាត់បាននិយាយថាពេលដែលថ្ងៃឪពុករបស់គាត់ហ្នឹងត្រឡប់ពីចំការហ្នឹងមកលេងផ្ទះរបស់គាត់វិញណាគាត់ថាយូរយូរបានគាត់មកលេងផ្ទះរបស់គាត់ម្ដងព្រោះដោយសារតែគាត់ខ្លាចថាពេលដែលអត់មានអ្នកគេនៅចំការហ្នឹងខ្លាចមានចោរមានអីលួចដំណាំដែលគាត់ដាំនៅចំការហ្នឹងអញ្ចឹងទៅអញ្ចឹងគាត់ថាយូរយូរដែលគាត់មកលេងផ្ទះម្ដងហ្នឹងគាត់ក៏បានដើរឆ្លងកាត់កន្លែងព្រៃហ្នឹងគាត់ថានៅពេលដែលដើរមកហ្នឹងគឺល្ងាចហើយដែរណាព្រោះដោយសារតែពេលល្ងាចហ្នឹងគឺដូចថាវារៀងស្បើយដៃការងាររបស់គាត់មិនគាត់ត្រឡប់មកផ្ទះរបស់គាត់ហ្នឹងហើយគាត់ថាពេលដែលគាត់ដើរមកដល់កន្លែងគុំអាស័យហ្នឹងគាត់ក៏ត្រូវបានខ្មោចស្រីនៅកន្លែងគុំអាស័យហ្នឹងក៏លងឪពុករបស់គាត់ដែរនិយាយទៅគាត់ថាពេលដែលឪពុករបស់គាត់ឃើញពេលហ្នឹងគឺវាបានអង្គុយនៅលើចុងអាស័យហើយគាត់ថាវាទម្លាក់អណ្ដាតវាមកឡងវែងហ្មងណាពុកម៉ែបងប្អូនហើយមុខវាឡើងអាលេះអាលួយនិយាយទៅឡើងហើមស្ពុលតែម្ដងគាត់ថាគ្រាន់តែឪពុករបស់គាត់ឃើញអញ្ចឹងណាគឺគាត់ពេលហ្នឹងអត់ទាន់រត់ទេប៉ុន្តែគ្រាន់តែគាត់ដើរទៅធម្មតាអញ្ចឹងណាប៉ុន្តែគាត់ថារបៀបថាពេលដែលគាត់ដើរហ្នឹងគឺដើរធ្វើអត់ឃើញអត់អីអញ្ចឹងទៅអញ្ចឹងគ្រាន់តែគាត់ដើរផុតបានបន្តិចឪពុករបស់គាត់ហ្នឹងក៏បានរត់ដោះស្បែកជើងមកកាន់ផ្ទះរបស់គាត់ហ្នឹងលឿនខ្លាំងមែនទែនហើយពេលដែលគាត់មកដល់ផ្ទះហ្នឹងណាប្រពន្ធរបស់គាត់នៅផ្ទះហ្នឹងក៏បានសួរគាត់ថាហើយថៃចរិយមិនបានមកលេងផ្ទះម្ដងហ្នឹងក៏ដោះស្បែកជើងដោះអីរត់មករៀងទាំងភ័យទាំងអីអញ្ចឹងទៅអញ្ចឹងពេលហ្នឹងឪពុករបស់គាត់ហ្នឹងក៏បានប្រាប់ថាអូមានថៃមិញមកហ្នឹងត្រូវបានខ្មោចលងឡើងគុំអាស័យគាត់និយាយទៅដូចរបៀបថាដូចអត់ភ័យដូចអត់ខ្លាចអញ្ចឹងណាប៉ុន្តែកាពេលហ្នឹងគាត់រត់មកគឺរត់មកដោះបជើងឯងបងប្អូននិយាយទៅគ្រាន់តែគាត់និយាយប្រាប់ប្រពន្ធរបស់គាត់ហ្នឹងគឺនិយាយលក្ខណៈថាគាត់និយាយអត់ភ័យអត់ខ្លាចអីអញ្ចឹងទៅអញ្ចឹងរឿងរ៉ាវរបស់បងស៊ីណាដែលគាត់បានជួបប្រទះហ្នឹងគឺមានតែប៉ុណ្្នឹងនោះទេតើពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងយល់យ៉ាងណាដែរចំពោះសាច់រឿងរបស់គាត់បើពុកម៉ែបងប្អូនទាំងអស់គ្នាគិតថាសាច់រឿងរបស់គាត់គួរឲ្យខ្លាចបងប្អូនទាំងអស់គ្នាក៏អាច comment នៅក្នុងវីដេអូនេះបានហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលខំចំណាយពេលស្ដាប់សាច់រឿងរបស់យើងតាំងពីដើមរហូតដល់ទីបញ្ចប់ហើយប្រសិនបើ admin និយាយទៅខុសឬក៏ប្រើពាក្យពេចន៍មិនសមរម្យខុសត្រង់ចំណុចណាមួយសូមពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងខន្តីភ័យទោសម្ដងមានផងហើយបើសិនជាប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្រឡាញ់ពេញចិត្តនៅការនិយាយរឿងរបស់ admin កុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងដោយ Channel មានម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូរបស់យើងបន្តទៀតហើយជាចុងក្រោយ admin មានតែពាក្យថាអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អសុខភាពល្អហើយសម្រាប់វីដេអូរបស់យើងនៅថ្ងៃនេះគឺមានតែប៉ុណ្្នេះទេហើយយើងនឹងជួបគ្នានៅវីដេអូបន្ទាប់បាយបាយ។